OK ស្វាគមន៍អ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកចែករំលែកអ្នកទាំងអស់គ្នាអំពីរបៀបនៅក្នុងការធ្វើ animation poster របស់យើងហ្នឹងអញ្ចឹងនេះគឺជា animation ដែលខ្ញុំបានធ្វើអញ្ចឹងខ្ញុំនឹង play អ្នកទាំងអស់គ្នាមើលអូខេវាសាមញ្ញបែបនេះអញ្ចឹងដើម្បីធ្វើបានអ្នកទាំងអស់គ្នាអាចចូលទៅក្នុង Photoshop របស់យើងបន្ទាប់មកអ្នកទាំងអស់គ្នារៀបចំវាជាលក្ខណៈទ្រង់ទ្រាយបែបនេះមកហ្នឹងហើយហើយបានជាយើងត្រូវរៀបចំវាបែបហ្នឹងបើសិនជាអ្នកទាំងអស់គ្នាអត់រៀបចំវាបែបហ្នឹងទេអ្នកទាំងអស់គ្នាពិបាកនៅក្នុងការធ្វើ animation ហ្នឹងហើយអញ្ចឹងនេះដូចជា background អញ្ចឹងយើងដាក់ background ម្ដងមកហើយអានេះដូចជាអក្សរហ្នឹងយើងដាក់អក្សរម្ដងព្រោះក៏យើងបំបែកអក្សរហ្នឹងជាពីរក៏បានដែរអក្សរខ្មែរផ្សេងអក្សរអង់គ្លេសផ្សេងចឹងមកអាហ្នឹងក៏បានដែរតែយើងត្រូវចងវាជាគ្រប់ចឹងមកនៅពេលដែលយើងធ្វើ animation ទៅវាស្រួលលោកណាថានេះវាមន់ចឹងទៅយើងដាក់វាម្ដងចឹងមកហើយអានេះបញ្ចុះតម្លៃ 30% យើងដាក់ផ្សេងមកអញ្ចឹងគឺយើងធ្វើ animation វាគ្រប់គ្រប់របស់វាទាំងអស់ហ្នឹងហើយអញ្ចឹងដូចនៅក្នុងនេះអញ្ចឹងខ្ញុំនឹងឲ្យអ្នកនរគ្នាមើលនេះគឺជាតែពេលយើងធ្វើ animation គឺយើងធ្វើ animation បែបហ្នឹងហើយអញ្ចឹងអ្នកនរគ្នាមិនយករូបភាពមកធ្វើ animation ទេគឺយក element របស់វាយកមកធ្វើ animation អញ្ចឹងយើងត្រូវការអ្នកនរនេះ design ឲ្យស្អាតបន្តមកយើងយកវាមកធ្វើ animation អូខេអញ្ចឹងដើម្បីកុំឲ្យខាត់ពេលយូរខ្ញុំនឹងបង្កើត layer ថ្មីមួយយើង click នៅកន្លែងនេះពីរដងហើយយើងមកយកកន្លែងហ្នឹងមកនេះគឺខ្ញុំលុបចោលខ្លះអញ្ចឹងវាសល់មេតិចអូខេអញ្ចឹងយើងចូលវាបន្តមកកន្លែងនេះអ្នកនរគ្នាអាចចូលមកខាងក្រោមនេះមកយើងយក composition នេះមកហ្នឹងហើយកន្លែងនេះគឺយើងមិនលេងទេយើងយកតែប៉ុណ្្នឹងមកអូខេអញ្ចឹងដល់ពេលដែលយើងបានប៉ុណ្ណឹងអ្នកនរចុច click ទៅលើកន្លែងនេះពីរដងមកអូខេវានឹង load មកបែបនេះអញ្ចឹងដើម្បី load មកបែបហ្នឹងហើយអ្នកនរគ្នាទៅធ្វើ animation វាទៅធ្វើ animation រូបមន្តជាមុនអញ្ចឹងកន្លែងហ្នឹងគឺអ្នកនរគ្នាចង់ធ្វើ animation កន្លែងហ្នឹងអ្នកនរគ្នាបើកផ្នែកទៅកន្លែងហ្នឹងមកក៏មិនថាយើងធ្វើ animation ទៅលើតែយើងបើក background ចោលមួយធ្វើ animation ទៅលើ body រូបរាងរបស់វាអញ្ចឹងយើងធ្វើ animation ទៅលើរូបរាងរបស់វាគឺយើងចុចកន្លែងនោះមួយមកបន្តមកទៀតអ្នកនរគ្នាទាញវាឲ្យចេះទៅមកវាធំតលាងតិចហើយយើងធ្វើ animation ទៅលើវាអញ្ចឹងយើងដើម្បីធ្វើបានយើងមើលយើងចង់ធ្វើ style បែបណាឥឡូវយើង style របស់ខ្ញុំគឺខ្ញុំធ្វើ position កន្លែងនេះគឺខ្ញុំទាញវាមកមុខចេះហើយខ្ញុំដាក់វាមុខចេះខ្ញុំចង់យកវាប៉ុណ្ណេះអាហ្នឹង animation របស់ខ្ញុំគឺទុកទៅដើមគឺប៉ុណ្ណឹងបន្ទាប់មកយើងទាញមកខាងកន្លែងហ្នឹងគឺយើងត្រូវការដាក់ scale មួយទៀត scale មួយទៀតតែហ្នឹង 100% មកកន្លែងនេះខ្ញុំយកពីមកល្មមខ្ញុំយកពីប៉ុណ្នេះហើយកន្លែង position នេះកន្លែងនេះគឺខ្ញុំចុចទៅលើខ្ញុំទាញវាឡើងទៅលើអញ្ចឹងអ្នកនរនេះទាញដល់3ទាញឲ្យត្រង់បានអ្នកនរចុច shift បញ្ជាប់ហើយយើងទាញឡើងមកលើត្រង់ឲ្យផុតចេះមកហ្នឹងហើយអូខេអញ្ចឹងបន្ទាប់ពីត្រង់ប៉ុណ្ណឹងហើយយើងសាក play មើលវាចេញជាលក្ខណៈថាវាមកតូចបន្ទាប់មកបានធ្លាក់មកធំតែម្ដងអញ្ចឹងមិនមែនថាអ្នកនរនេះឃើញថាវាកន្លែងនេះវាមកវារាងធំតែអញ្ចឹងយើងចង់ scale វាអញ្ចឹងយើងអាចចូលមកកន្លែងនេះគឺយើង scale វាបន្ថែមទៀត scale វាតូចបន្ថែមទៀតអញ្ចឹងដល់ពេលដែលវាធ្លាក់មកវាតូចហើយបានចេញមកធំតែម្ដងអញ្ចឹងគឺបែបហ្នឹងហើយយើងធាក់ម្ដងទៀតឃើញអញ្ចឹងកន្លែងនេះបើសិនជាវាលឿនយើងទាញវាមកបន្តិចអូខេឥឡូវមិនមែនថាខ្ញុំយកប៉ុណ្ណឹងសិនកន្លែងនេះដើម្បីកាត់វាអ្នកនរចុចអក្សរ N មួយមកអូខេយើងកាត់ប៉ុណ្ណឹងដល់ពេលដែលយើង play ដល់កន្លែងហ្នឹងវាបកមកក្រោយវិញហើយអូខេអញ្ចឹងប៉ុណ្ណឹងសិនបន្តមកទៀតអ្នកនរគ្នាធ្វើចលនាទៅលើអូខេអញ្ចឹងដើម្បីបន្តទៀតអ្នកនរចុច click ទៅលើវាយើងយក keyframe របស់វាមួយគឺ ACE ហ្នឹងមក F9 ហ្នឹងបន្តមកយើង click ទៅលើវាយើង click ទៅលើវាគឺយើង select ទៅលើមួយអ្នកនរនេះធ្វើចុចទៅលើមួយចឹងសិនមកបន្តមកយើងចុចទៅលើកន្លែងនេះបើសិនជាអត់ចេញជាលក្ខណៈបែបហ្នឹងទេអ្នកនរគ្នាមើលកន្លែងនេះមកអ្នកនរនេះយកពី auto select graphic ហ្នឹងមកអូខេអញ្ចឹងយើងទាញវាប៉ុណ្ណេះមកនេះយើងទាញវាប៉ុណ្ណេះដែរមកអូខេដល់ពេលដែលយើងធ្វើអញ្ចឹងដើម្បីឲ្យចលនារបស់យើងហ្នឹងគឺវាមានភាព smooth ហ្នឹងហើយអញ្ចឹងដើម្បីឲ្យវា smooth គឺយើងធ្វើបែបហ្នឹងកុំឲ្យវាមើលទៅវាដូចអត់សូវស្អាតអញ្ចឹងហ្នឹងហើយឃើញវាមើលទៅវា smooth អញ្ចឹងយើងប៉ុណ្ណឹងបន្ទាប់មកដល់ពេលដែលចិត្តមកដល់ហ្នឹងគឺយើងចង់ឲ្យឃើញភាគរយរបស់យើងអញ្ចឹងយើងបើកភាគរយមកភាគរយកន្លែងហ្នឹងគឺយើងឲ្យវាចេញមកពីត្រង់ទៅហ្នឹងអញ្ចឹងកន្លែងហ្នឹងគឺយើងបើកផ្នែកភាគរយហ្នឹងហើយយើងចង់ឲ្យភាគរយហ្នឹងមកទៅនេះហើយយើងចុចវាមួយសិនហើយបានជាយើងធ្វើកន្លែងហ្នឹងមុនដើម្បីធ្វើបើយើងធ្វើកន្លែងហ្នឹងមុនតែយើងចង់ឲ្យនៅពេលដែលវាត្រឡប់មកវិញគឺវានៅសភាពដើមដដែលវាអត់តាណាអញ្ចឹងណាហ្នឹងហើយ
តែនៅថាវាអត់ខុសទីតាំងហ្នឹងយើងយកសួរទៅវាខុសទីតាំងអញ្ចឹងនៅពេលដែលវាមកដល់កន្លែងហ្នឹងអានេះហ្នឹងគឺត្រឡប់មកអញ្ចឹងយើងចុចកន្លែងហ្នឹងមកយើងចុចកន្លែងហ្នឹងទីវាត្រូវយើងដាក់ opacity ហ្នឹងយើងដាក់ opacity របស់វាហើយប៉ុណ្ណឹងគឺឲ្យវាចេញមកអញ្ចឹងកន្លែងហ្នឹងយើងអាចចុច shift ដដែលមកយើងចុច shift ពីទីផុតមកហើយយើង post កន្លែងនេះយើងចង់ឲ្យវាយក0តែម្ដងហើយយើងក៏យក0ទៅ0ទៅស្អាតហើយនេះយើងទាញវាមកចាំមើលមើលយើងសាក play វាឃើញអូខេកន្លែងនេះក៏ដូចគ្នាដើម្បីធ្វើឲ្យ smooth យើងចូលមកកន្លែងមិញដូចគ្នាមកដល់មកយើង select ទៅលើវាមួយយើងទាញវាចេះយើងគុំទៅលើវាចាគុំវាចេះមកទាញវាប៉ុណ្ណេះប៉ុណ្ណេះអូខេនេះមែនអានេះក៏ដូចគ្នាទាញវាមកតិចមកនេះក៏ដូចគ្នាប៉ុណ្ណេះមកអូខេប៉ុណ្ណឹងមែនបន្ទាប់ពីចេញមកប៉ុណ្ណឹងយើងចង់ឲ្យវាមកដល់ភ្លាមអាថ្មីអាផ្សេងវាលោតមកទៀតអញ្ចឹងយើងដាក់យើងចូលប្រភេទថា chicken យើងបើកផ្នែកទៅលើ chicken ហ្នឹងដើម្បីចុចកន្លែងនេះមកអូខេកន្លែងហ្នឹងយើងទាញវាមកមុខយើងយកប៉ុណ្ណេះចុះប៉ុណ្ណេះchicken ហ្នឹងចាប់ផ្ដើម scale មកអញ្ចឹងយើងចុចទៅលើ scale ហ្នឹងមកហើយយើងចង់ឲ្យ scale ប្រហែល scale ហើយយើងត្រូវប្រើអូខេយើងប្រើ opacity ទៅ scale ឲ្យតូចក៏ប៉ុន្តែក៏យើងត្រូវប្រើ opacity វាដែរហើយវាមកវាមាន standard វាអូខេប៉ុណ្ណេះពីទៅ chicken មកហ្នឹងចាប់ផ្ដើមចេញមកអញ្ចឹងកន្លែង scale នេះគឺយើងយកវាប៉ុណ្ណេះមែន0មែនហើយកន្លែង opacity របស់វាយើងយកវា 40% ប៉ុណ្ណេះសិនណាអូខេប៉ុណ្ណឹងហើយយើង play មកថាវាលឿនពេកតែយើងឃើញថាវាលឿនប៉ុន្តែអ្នកនរនេះកុំអែបថៃអារឿងលឿនអញ្ចឹងយើងសេរីវាឲ្យទៅហើយសិនចាំយើងសេរីវាអាចលឿនយឺនតាមក្រោយទៅណាអញ្ចឹងកន្លែងនេះយើងធ្វើប៉ុណ្ណឹងបន្តមកយើងចុចទៅលើវា key frame ទៅលើវាបន្តទៀតបន្តមកយើងទាញកន្លែងនេះអានេះវាចេញមកអញ្ចឹងដោយសារយើង select ទៅមកហើយយើងធ្វើមើលវាទាញមកបានគ្នាទៅអូខេអញ្ចឹងហើយនេះយើងឃើញថាវាវែងពេកវាលឿនពេកអញ្ចឹងយើងអាចសេរីវាហើយក៏បានអូខេហ្នឹងក៏អាចទទួលយកបានដែរហើយយើងដល់ប៉ុណ្ណឹងយើងមើលពាក្យ map អញ្ចឹងយើងចង់ឲ្យ map ចេញមកពីក្រោយហ្នឹងអញ្ចឹងនៅពេលដែលមាន់មកហើយមាន់មកដល់ប៉ុណ្ណេះ map ចាប់ផ្ដើមចេញមកពីក្រោយអញ្ចឹង map ហ្នឹងគឺយើងដាក់ដូចគ្នាយើងដាក់ scale ហើយនឹងយើងប៉ុណ្ណេះចាអញ្ចឹងដាក់ map ទៅនេះហើយយើង position opacity របស់វាយើងទៅមកទៅប៉ុណ្ណេះចាអញ្ចឹងកន្លែងនេះគឺយើងយកវា40%ប៉ុណ្ណេះហើយតោះនេះវាយកវាខំចេញមកអូខេ display តែបើសិនជាវានៅតែលឿនយើងទាញវាមកមុខតិចតែមកយើង key frame ទៅលើវាដើម្បីឲ្យវា smooth តិចយើងមើលទៅវាតាក់ភ្នែកអូខេប៉ុណ្ណេះតែនេះយើងកំវាវាទៅតែនេះបើសិនជាយើងគិតថាវាលឿនយើងធ្វើកុយទៅគេយើងឃើញថាភាគរយដូចជារៀងលឿនជាងគេអញ្ចឹងយើងទាញវាមកខ້ອຍតិចភាគរយហ្នឹងដល់ពេលណាអ្នកទាំងអស់គ្នាសេរីយើងទៅសេរីទាំងអស់ហ្នឹងហើយយើងអាចសេរីមួយຕົកមួយអញ្ចឹងបើសិនជាបទធូរហ្នឹងយើងទៅតម្លើងនេះមកវិញ
anh ấy có được này đấy thì tới cho tới đồng cầu với đó hay mình nắng mèn tao nói như cho bà đó là logo bà giờ chứ logo bà giờ cơ bên nó cơ logo bà giờ tranh mèo giờ cô bà giờ tranh mèo bên giờ vừa hơi đó thấm đi chọc cái này đi plem logo bà giờ chụp đang tranh mèo chẳng giờ logo nó cơ giờ for position thì thành bên này như đó opacity mà đó opacity cái này tới giờ sound vậy về lượng chiều okបន្តមកទៀតអ្នកទាំងអស់គ្នាទៅធ្វើឬមួយចិត្តគឺដាក់ពណ៌ទៅលើអក្សរពីចង់ឃើញអក្សររបស់យើងដល់ពេលដែលមកដល់គឺមានចលនាជាលក្ខណៈបែបពន្លឺអញ្ចឹងអ្នកទាំងអស់គ្នា search ពីកន្លែងនេះកន្លែង effect កន្លែងនេះពេលចុចពាក្យផ្សេងៗហើយអក្សរ L ហ្នឹងយើងក៏ switch នេះយើងប្រើមួយនេះហើយយើងបោះទៅលើអក្សររបស់យើងគឺ chicken យើងដាក់ទៅលើហ្នឹងមកតើមកវាចេញអញ្ចឹងអញ្ចឹងនៅអនចុចកន្លែង effect យើងដាក់អញ្ចឹង effect ទៀតអូខេដល់ពេលដែលចេញមកអញ្ចឹងយើងចង់ឲ្យអក្សរយើងមកដល់កន្លែងនេះវាចាប់ផ្ដើមរត់ចលនាអញ្ចឹងកន្លែងនេះយើងសេរីវាសិនមកយើងសេរីមើលវាមកយកសិនមកប៉ុណ្ណេះយ៉ាងនេះអាចសេរីមកស្អាតណាស់បើចង់ follow តាមខ្ញុំក៏មានដែរប៉ុន្តែពណ៌ខ្ញុំអត់យកពណ៌សទេខ្ញុំយកពណ៌រាងកម្ៅវិញដោយសារខ្ញុំអត់ចង់ឲ្យវាមើលទៅវាផ្លាតពណ៌គ្នាអូខេអញ្ចឹងប៉ុណ្ណឹងហើយបន្ទាប់មកខ្ញុំចុចទាញវាមកខាងក្រោយនេះហើយយើងធ្វើ position ទៅលើវាមួយនេះមកចាស់តើមកយើងចងមកមុខមកកន្លែងនេះហើយយើងចាប់ផ្ដើមទាញវាមកវិញមកជុំអញ្ចឹងតើមកអ្នកនរនេះធ្វើការ copy វាធ្វើការ copy វាមក control C control V មកយើងបាន2ហើយយើងបាន2យើងទាញវាមកទៀតវាចេញមកទៅមួយ control C control V វាមកតែមួយទេចាំមើលយើងសាកមើលសិនហើយចិត្ត L ទៅមក control C control V ជួនគ្នាមកទៅវាមកប៉ិតមែនអូខេបើវាអត់មកយើងធ្វើអញ្ចឹងមកចុចញ៉ាំវិញចុចទៀតចុចអានមួយអូខេបើសិនជាវាអត់មកអញ្ចឹងយើងមានតែធ្វើចេះយើង key frame ទៅលើវាមួយទៀតនេះទេវាមកបុកទៅមកយើងទេវាមកវិញអូខេសេឡែកមកទៀតណាយើងពេចចេញមកហើយអញ្ចឹងវាចេញមកហើយឥឡូវយើងទាញវាមកខាងនេះមកវាមកចេញទាញមកទៀតអូខេប៉ុណ្ណេះមកកន្លែងហ្នឹងក៏ដូចគ្នាដើម្បីធ្វើឲ្យវាភ្លើងហ្នឹងវាមើលទៅវាមានការលក្ខណៈថាវាមើលទៅយ៉ាង smooth អញ្ចឹងយើង select ទៅលើវាយើងចុចពី key frame ហ្នឹងទៅតែចូលមកកន្លែងនេះយើងទាញវាបន្តិចមកយើងទាញវាខាងមុខតិចដើម្បីវាមើលទៅវាមានចលនា smooth ហ្នឹងអូខេប៉ុណ្ណេះយើងដោះវាចាញ់វិញយើងសាកកន្លែងនេះអូវាសាហាវពេកហ៎លើខ្លាំងពេកចឹងដើម្បីវាមកវាលើខ្លាំងពេកយើងទាញវាតិចមែននេះវាសាហាវពេកហើយ
Thế như cái này nó nhân 700 đấy các bạn, 700 đây các bạn ở bên máu thom nè các bạn. Ok, nó phải là dương bên bình nắng nói dương khơi theo việc trai cho cái bốn khả bao giờ ấy. Và tao mà thiết dương trong ao so tỏ còn bằng cái lời đấy tranh mèo. Chắc ta còn bằng cái lời đấy tranh máu chứ trong này. Cho ta còn bằng cái lời đấy tranh máu nó về về đây. Ở tranh máu này cái lại đi. Chắc này nó ta sẽ bị ta còn bằng cái lời này máu. Chắc nhưng mà sợi này cái lại đấy. Ok, chắc dương ta sẽ bị ta còn bằng cái lời này cái này. Bây giờ thủ mũi đấy giờ mà ta sẽ khen sẽ nhưng happy là giờ mà ta sẽ cho méo lần này ta còn bằng cái lời đấy. Chắc ta còn bằng cái lời này vì ở như trong đại là ta đi. Tao nói như trong ở sai bởi vì nó đang thông tịch. Cái này là tiền ta đi. Ok, tiền bây giờ mình đi. Bây giờ bị bật mình đấy. Tao nói này là em ơi cái này nhờ cái này đi cho bây giờ stop cái này đi. Feel over stop này. Chắc cái này nó cứ như nữa đã bỏ vì can cloud chẳng như giao cái bỏ nó cứ như giao bỏ mà cái bỏ mẹ mà bỏ mẹ thấy nào thì giao bỏ họ đang cắt chạy đi nữa. Phần đấy chuyện kia nhà này. Thế nên ở bên trên mà phần này. Mà sáng chế bỏ nó vì ở sexy cho mỗi cái này giờ giờ bỏ nó để riêng chlo cho mỗi này. Ok, những cái thập bỏ này còn mà dạng này, có dưới chẳng bạn bỏ này với. Ok, bỏ này ok, bỏ này vì xây cái này chẳng dương chẳng bạn bỏ tập hết này, ok. Chẳng đồng bay thơ ta có mang lại đi bán dưới tiền, chụp một cái này. Chẳng bạn về chẳng bị phần này tự. Thì bây giờ tự nên bên nó chụp một cái này nếu dương chụp bị thật thì dương ở scale television. Scale television cho chợ dương mà đào lại đi giờ đi trên mà mũi tiền. Chẳng như check keyframe mũi tiền map. Add keyframe đi mũi map like thì nhưng mà khám bọc dương mới biết tỏ nó như chẳng ấy to cầm món bị lấy này chẳng men 4 viện chẳng dương thưa vì 4 viện mà mũi phí vậy bằng tay chúng tôi thay mũi tiền làm bài tập bị cầm bằng bị lấy đi bình tại mà đâu chẳng dương đã biết làm ok chẳng là cái này đấy cứ dương lục bị để cháu lục tập bị cầm bằng bị lấy đấy lục cháu lại nắng thì tập bình nắng tập nó trên trong một góc đừng lục bị bị lấy để cháu thấy và thấy tỏ đấy có dương lục cháu đấy cái dương lục cháu lại đấy cứ dương lục bị là chào đã thì lục bị cầm bằng lại để cháu thành bị to hết chào tổng nó đấy cứ dương lục đấy đấy bây giờ biết tại bị lấy tập tê ok tổng nó bị bánh đang cho một đòn tàn khỏi ok là dương e nhớ sạp lên sạp mời mấy ok này chơi mèo ấy ok và sẵn chỉ những cách thảo việc đôi chỉ là thảo việc đôi chỉ lươn pe chẳng giờ e rồi TV một canal tin viên mơ mà làm món là những cách thật xong á cái này nếu giờ bài tập như cái này thế sẽ play được ok và nó cứ chop animation bao giờ chẳng này họ thì sao bọn thuê bán được đây nhóm con mình bé chỉ để ok đấy còn được thẻ trà đồng lên từ đó này là trong che được kia được người